ជនជាតិចិនពីរនាក់មានទាំងកំភ្លើងនិងគ្រឿងញៀនត្រូវបានកងកម្លាំងអាវុធហត្ថបង្ក្រាបនៅក្រុងប៉ោយប៉ែត ជនជាតិចិនពីរនាក់មានទាំងកំភ្លើងនិងគ្រឿងញៀនត្រូវបានកម្លាំងកងរាជអាវុធហត្ថបង្ក្រាបនៅក្រុងប៉ោយប៉ែតបញ្ជូនទៅកាន់សាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2021លោកវរៈសណៃត្រីនួននីណារ៉ូមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានឲ្យដឹងថាជនជាតិចិនទាំងពីរនាក់មួយឈ្មោះជាជីនគួ ហៅកាំងភេទប្រុសអាយុ23ឆ្នាំជាជនជាតិចិនបច្ចុប្បន្នស្នាក់នៅភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទី2ឈ្មោះលីអ៊ិនឈុនភេទប្រុសអាយុ37ឆ្នាំជនជាតិចិនបច្ចុប្បន្នស្នាក់នៅភូមិក្បាល រាជអាវុធហត្ថក្រុងប៉ោយប៉ែតបានចុះស្រាវជ្រាវធ្វើការបង្ក្រាបនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នៅក្នុងបូរីឌឺផាកស៊ីធីក្នុងភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរីឯវត្ថុតាងដែលដកហូតរួមមានអាវុធខ្លីចំនួន 3 ដើមក្នុងនោះមានម៉ាកជីឡុក15លេខ BGDV859ចំនួន 1 ដើមអាវុធម៉ាកអាន់សា 17លេខ 220315 16ចំនួន 1 ដើមអាវុធម៉ាក Glock 17លេខ 230617 ចំនួន 1 ដើមនិងអាវុធវែងចំនួន 1 ដើមលេខ 576039 និងគ្រាប់ចំនួន 2 គ្រាប់បងអាវុធចំនួន 3 ដំបងឆក់ចំនួន 1 ដើមគ្រាប់អាវុធខ្លីចំនួន 60 គ្រាប់ខ្នោះដៃចំនួន 2 គូគ្រឿងញៀនប្រភេទម្សៅ gram សថ្លា ចំនួន 6 កូនថងកឹបស្មើនឹង 12.56 ក្រាមគ្រឿងញៀនប្រភេទថ្នាំគ្រាប់រៀងមូលពណ៌ផ្កាឈូកចំនួន 1 ថងកឹបស្មើនឹង 196 ក្រាមទម្ងន់ 21.59 ក្រាមគ្រឿងញៀនម្សៅពណ៌សកេតាមីនចំនួន 1 កូនថងកឹបទម្ងន់ 0.66 ក្រាមនិងឧបករណ៍ប្រើប្រាស់គ្រឿងញៀននិងបានសម្គាល់ខ្លួនជាច្រើនទៀត ជនសង្ស័យជាជនជាតិចិនទាំងពីរនាក់ត្រូវបានកសាងសំណុំរឿងទៅកាន់ទីបញ្ជាការប្រធានកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យនិងបន្តសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តបន្ទាយមានជ័យដើម្បីអនុវត្តទៅតាមផ្លូវច្បាប់រថយន្តស៊េរីទំនើបម៉ាកឡង់ក្រូសើបើកលឿនបុកម៉ូតូម៉ាកវ៉ាវចំពីមុខពេញទំហឹងបណ្ដាលឲ្យបុរសម្នាក់ស្លាប់ថៃកងឡានបន្ថែមល្បឿនរត់គេចបាត់ស្រមោល បរមអ្នកដែលគេស្គាល់ច្បាស់ថាជាចុងភៅប្រចាំនៅហាងធម្មតាសន្តិភាពបានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុខណៈដែលជិះម៉ូតូម្នាក់ឯងហើយបានត្រូវរថយន្តស៊េរីទំនើបម៉ាកឡង់ក្រូសើបើកលឿនបុកចំពីមុខយ៉ាងពេញទំហឹងក្រោយកើតហេតុរួចថៃកងឡានបានបន្ថែមល្បឿនរត់គេចខ្លួនបាត់ស្រមោលបន្សល់ទុកសាកសពជនរងគ្រោះនឹងម៉ូតូនៅនឹងកន្លែងកើតហេតុ ហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង7:30យប់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2021នៅលើកំណាត់ផ្លូវជាតិលេខ42ត្រង់ចន្លោះបង្គោលគីឡូម៉ែត្រលេខ66ទៅលេខ67ស្ថិតនៅក្នុងភូមិច្រកទៀកឃុំត្រពាំងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺយោងតាមរបាយការណ៍របស់នគរបាលចរាចរណ៍ឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍មួយនេះកើតឡើងរវាងរថយន្តបុកម៉ូតូ ក្នុងទិសដៅបញ្ច្រាស់គ្នាភាគីម៉ូតូមួយគ្រឿងម៉ាកហុងដាវែវពណ៌ខ្មៅគ្មានស្លាកលេខបើកបរដោយឈ្មោះឌៀងរុនភេទប្រុសអាយុ32ឆ្នាំរស់នៅភូមិច័ន្ទពីងឃុំត្រពាំងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបានបើកបរម៉ូតូតាមបណ្ដោយផ្លូវជាតិលេខ49ក្នុងទិសដៅពីកើតទៅលិចលុះមកដល់ត្រង់ចំណុចកើតហេតុខាងលើក៏បានបុកជាមួយរថយន្តម៉ាកឡង់ក្រូសើពណ៌សមិនចាំស្លាកលេខ ខណៈកំពុងបើកបញ្ច្រាស់ទិសគ្នាបណ្ដាលឲ្យស្លាប់មនុស្សម្នាក់ភេទប្រុសឈ្មោះឌៀងរុនភ្លាមៗនៅនឹងកន្លែងក្រោយកើតហេតុកម្លាំងជំនាញបានចុះទៅដល់កន្លែងកើតហេតុវាស់វែងធ្វើកំណត់ហេតុរីឯវត្ថុតាងត្រូវបានយកមករក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកអរ៉ាល់
ប្រជាពលរដ្ឋដែលឃើញហេតុការណ៍នេះក៏បានសំណូមពរដល់អាជ្ញាធរសមត្ថកិច្ចមេតាជួយស្រាវជ្រាវរោគរថយន្តបង្កដើម្បីឃាត់យកមកសួរនាំរោគយុត្តិធម៌ដល់សពជនរងគ្រោះព្រមទាំងកសាងសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់ផងដែរ ពីខ្ញុំបាទលុនអេកTV5 Online News